ឥឡូវត្រឡប់មកវិញរឿង CLVDTA ប្រជាពលរដ្ឋថាយើងមិនស្ដាប់គាត់បងប្អូនខ្លះគាត់ថាប្រជាពលរដ្ឋរាជរដ្ឋាភិបាលមិនមិនស្ដាប់រាជរដ្ឋាភិបាលស្ដាប់ហើយពីកង្វល់រួមគ្នាមិនថាអ្នកគ្រប់គ្រងមិនថាអ្នកអគ្រប់គ្រងទេប៉ុន្តែសំណួរសាថាជាប្រជាពលរដ្ឋក្រុមណាយើងមានប្រជាពលរដ្ឋ3ក្រុមក្រុមទី1គឺក្រុមអ្នកកង្វល់និងក្រុមដែលសុំឲ្យកុំឲ្យឈឺក្បាលពេកដកចិត្តបោះក្រុមទី2គឺក្រុមអ្នកដែលយល់ពីតម្លៃហើយចង់ឲ្យអភិវឌ្ឍមិនថាមិនចេញរាប់ម៉ឺនអ្នកគាត់ទៅដូរ profile ឥឡូវយើងស្ដាប់ក្រុមដែរទាំងពីរក្រុមហ្នឹងមិនមែនជាប្រជាពលរដ្ឋទេអីហើយសំខាន់ក្រុមទី3គឺក្រុមដែលស្ងាត់ស្ងៀមក្រុមពីរនេះក្រុមលឺគាត់បច្ចេកមតិគាត់ឈុំឆាំងជាមួយគ្នាគាត់ការពារតែកល័យកគ្នាទៅបាទតែខ្លះឈានទៅដល់ការតិចទៀតរឿងប៉ុន្តែអ្នកទី3ក្រុមអ្នកទី3ដែលខ្ញុំគិតថាជាក្រុមអ្នកស្ងាត់ស្ងៀមប៉ុន្តែជាក្រុមធំបំផុតគឺក្រុមអ្នកនៅកណ្ដាលបើន័យថាអារឿង DTA រឿងមិន DTA ចេញមិនចេញអត់ទៅប៉ុន្តែសំខាន់ធានាឲ្យខ្ញុំទី1ខែទាំង4មិនបាត់បង់ទឹកដីទី2យើងមិនបាត់បង់អធិបតេយ្យភាពទី3បន្តធានាអភិវឌ្ឍខេត្តទាំង4នេះទី4ខ្ញុំមិនចង់ឲ្យឃើញខ្មែរបែកបាក់ធ្វើឲ្យអញ្ញែអញ្ញៃសង្គមជាតិនោះទេនេះគឺជាអ្នកដែលធំបំផុតខ្ញុំគួរនៅបើស្ទង់មតិនៅក្នុងនេះប្រកាសជាអ្នកទី3នឹងឲ្យតែធំជាងគេរឿងដកមិនដករឿងស្អីមិនស្អីរឿងវា25ឆ្នាំហើយវាមានទៅណាទោះជាដកតែបើមានចេតនាធ្វើឲ្យបាត់វាគង់ទៅបាត់ទៅដែរវាមិនមែនរឿងអាកិច្ចប្រកកិច្ចសហប្រតិបត្តិការទៅបាទអាស៊ានយើងចូលអាស៊ានតាំងពី99 10ប្រទេសមិនទាន់បាត់មកកន្លែងណាផងសហប្រតិបត្តិការ3ប្រទេសលបងជាប់គ្នាយើងសហប្រតិបត្តិគ្រប់កិច្ចសហប្រតិបត្តិគ្រប់វិស័យមានទាន់បាត់ណាមានតែបោះបកូលព្រំដែនបន្ថែមពង្រឹងរៀងខ្លួនអ្នកដែលចង់គ្រប់គ្រងគាត់ថាអេហើយខ្ញុំឃើញសម្ភារអ្នកនៅកាចេះអ្នកមណ្ឌលគិរីគាត់ថាអានឹងល្អសម្រាប់ខែខ្ញុំវាដាច់សញ្ញាជាងគេចង់ឲ្យលឿនដោយគេមើលអញ្ចឹងស្អីក៏ដោយក្របខណ្ឌរដ្ឋបោះជាតិក្របខណ្ឌបោះតំបន់ជប៉ុនមកជួយស្អីមកជួយទៅទៅខ្ញុំនៅនឹងខ្ញុំការពារឥឡូវរាជរដ្ឋាភិបាលសួរថារាជរដ្ឋាភិបាលស្ដាប់ប្រជាពលរដ្ឋពួកតាស្ដាប់ក្រុមទី1ដែលមានកង្វល់ខ្លាំងហើយទាមទារឲ្យដកចេញដែលមានសមាជិកប្រជាពលរដ្ឋក៏ច្រើនក្រុមទី2ក៏ច្រើនអ្នកដែលថាគ្រប់គ្រងឲ្យអភិវឌ្ឍតំបន់ហ្នឹងក៏គេថាកិច្ចសហប្រតិបត្តិការនេះរុញតទៅទៀតព្រោះគ្មានបាត់អីទេប៉ុន្តែអាចទាញអន្តរជាតិចូលមកព្រោះកន្លងទៅទាញទាំងជប៉ុនទាំងអាល្បងទាំង ADB ទាំងអីចូលទៅជួយបន្ថែមទៅដឹងព្រោះថាវិការជាតិយើងកណ្ដាស់ហើយទុកចិត្តរដ្ឋាភិបាលថាគ្មានទេបាត់ទេឬមួយក៏ក្រុមទី3បងប្អូនថាហើយកុំទៅឆ្លោះគ្នារឿងអាប្រតិបត្តិទឹកចង់ចូលមិនចូលអា DTA មិន DTA ទឹក CLV សំខាន់ធានាឲ្យខ្ញុំថាទៅមុខប្រទេសជាតិទឹកដីកន្លែង4ខេត្តនឹងមិនបាត់បង់អធិបតេយ្យភាពយើងមិនបាត់បង់កន្លែងនឹងកាន់តែអភិវឌ្ឍហើយសំខាន់បំផុត
កុំឲ្យមានបែកបាក់ជាតិមិនថានៅក្នុងតំបន់4នៅទូទាំងប្រទេសអញ្ញែញ៉ៃខ្ញុំប្របាអូស៊ីនេះគឺជាអ្នកទី3ដែលខ្ញុំគិតថាជាអ្នកធំបំផុតច្រើនបំផុតលើសលប់ក្នុងប្រជាជាតិកម្ពុជាយើងបច្ចុប្បន្នស្ដាប់អ្នកណាខ្ញុំថាស្ដាប់អ្នកទី3